បាទសូមក្រុមនឹងជម្រាបសួរតារាពុកម៉ែបងប្អូនដែលតែងតែញុំតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រះដែរឈ្មោះអត្តបទព្រមៀន1សម្រាប់តជនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាពីការកាយមិនពីការចិត្តកម្មកសំណងដៃម្ខាងត្រដររោគប្រាជ្ញាចិត្តមិនដែរចាស់មិនខ្លាចនៃហត់មកមុនបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទកម្មកសំណងពីការដៃម្ខាងបានធ្វើឲ្យអ្នកប្រើប្រាស់មនុស្សអ៊ីនធឺណិតជាច្រើនរំជើបចិត្តអាណិតនិងកោតសរសើរបាទមិនតិចទេប្រតិការតស៊ូជំនះរកប្រសាច្រើនមិនអស់ក្នុងការស្វែងរកប្រាក់ចំណូលប្រចាំថ្ងៃដើម្បីចិញ្ចឹមក្រពះនិងផ្គត់ផ្គង់ម្ដាយចាស់ជរាបាទបំរំបរោះម្នាក់បានពីការដៃម្ខាងខ្លាចជាបុគ្គលិកបាត់ល្បីលើបណ្ដាញសង្គមចិនបាទលោកមានអ្នកគាំទ្របាទរាប់សែនអ្នកដែលតែងតែចាំមើលគាត់ធ្វើការដូចជាយួរលីសែងអត់ស៊ីម៉ងនៅការដ្ឋានសំណង់ជាច្រើនបាទប្រចាំបាទជាប្រចាំលោកមានអាយុ24ឆ្នាំរស់នៅទីក្រុង1បាទខេតបាទហេបេភាគខាងជើងប្រទេសចិនលោកបានបាត់បងដៃស្ដាំដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពី8ឆ្នាំមុនដើម្បីឲ្យរបួសជាសះស្បើយគឺត្រូវការពេលវេលាយូរនិងមានការឈឺចាប់ណាស់ក្រោយការបាត់សន្ទុះក្រោយជារបួសមកលោកបានធ្វើជាកម្មករសំណង់ទាំងមានដៃម្ខាងគ្រុញរទេះបែកញើសជួបខ្លួនបាទបាទលោករុញរទេះបាត់ទុកដោយស៊ីម៉ងលាយថ្មធ្ងន់ធ្ងន់ហើយលោកចង់បងហាញថាខ្លួនអាចធ្វើបាទកិច្ចការដូចមនុស្សដតីបានពេលបាទអសំទោសមានពេលមួយមិត្តរួមការងាររបស់លោកបានថតវីដេអូបង្ហោះលើបណ្ដាញសង្គមបង្ហាញពីការធ្វើការរបស់គាត់រួចក៏បានធ្វើឲ្យមនុស្សជាច្រើនចាប់អារម្មណ៍បាទតែម្ដងចំណែកឯម្ដាយរបស់លោកបានរៀបរាប់ថាភាពខ្លាំងរបស់កូនប្រុសរូបនេះគឺទទួលបានកម្លាំងចិត្តពីអ្នកប្រើប្រាស់បាទអ៊ីនធឺណិតជាអ្នកជំរុញនិងលើកទឹកចិត្តឲ្យគាត់ប្រឹងប្រែងធ្វើការដើម្បីផ្លាស់ប្ដូរអនាគតបាទលោកអាចរកចំណូលដោយលក់កម្លាំងពលកម្មបានបាទ100យួនឬប្រមាណ15ដុល្លារក្នុងមួយថ្ងៃពីការថែសំណងប៉ុន្តែដោយសារតែគាត់ឡាយវីដេអូលើបណ្ដាញសង្គមចំណូលប្រចាំខែរបស់គាត់អាចកើនឡើងដល់បាទ1200ដុល្លារប្រមាណសម្រាប់សិជនជួយខ្លះខ្លះបាទលោកបាននិយាយថាថ្ងៃណាមួយលោកនឹងរៀបការបាទនឹងខ្លាចជាឪពុករបស់គេហើយលោកបន្តថាលោកព្យាយាមធ្វើបាទអ្វីៗគ្រប់បែបយ៉ាងដើម្បីផ្លាស់ប្ដូរពីកម្មករសំណង់ទៀតផងបាទអញ្ចឹងនេះគឺជាការតស៊ូរបស់គាត់មួយទោះជាគាត់មានដៃបាទដូចជាបាទមនុស្សទូទៅប៉ុន្តែគាត់អាចតស៊ូអំណត់បាទអាចធ្វើការសំណង់បានបាទអញ្ចឹងគឺគាត់តស៊ូមែនតើបងប្អូនហើយបាទហើយគាត់ក៏មានគោលគំនិតមួយថាបាទថ្ងៃអនាគតគាត់នឹងអាចធ្វើបាទការងារផ្សេងពីក្រៅពីការធ្វើសំណង់ទៀតផងបាទអញ្ចឹងព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា